ខ្ញុំចាប់កំណើតនៅក្នុងឆ្នាំ1965ថ្ងៃទី2ខែទី13បតាមបតាយនៃពុកខ្ញុំថាថ្ងៃទី2ខែទី1965ខ្ញុំថាថ្ងៃទី2ខែទី
một quán.